ទាំងពីរព្រះអង្គពុះពោធិសតោទើបព្រះពោធិសត្វនិងអង្គសម្ដេចព្រះនាងមេត្រីទេវីបតកណំកត្វាក៏ធ្វើបតសិនប្រវរាជបិតាមេត្តាបៃជុំស្រេចហើយសំលងឡើយក៏ថ្វាយបង្គំលាចុះទៅកាន់ប្រតាមរងវិញអសង្ករិតវាក្សត្រាក្សត្រីនិងបរិជបុត្រាបុត្រីទាំង4រងនោះមិញក៏ទ្រង់គ្រឿងប្រដាប់សម្រាប់ព្រះអង្គចង់ស្រេចហើយកាលណាអរិយហេតុយិត្វាស្ដេចទាំង4ព្រះអង្គក៏ឡើងទៅគង់លើរាជរដ្ឋបប្រញាប់ឧត្តរិទ្ធវីរេភិមុខាឆ្ពោះពភៈទៅកាន់ទិសឧត្តរទ្វារខាងជើងសម្ដេចបទៅតាមវិគាកាលនោះស្រាប់តែមានពួកព្រាហ្មណ៍នាំសារ4នាក់តាស្មាក៏តាមសួរទានសេះដែលស្ដេចទឹមកាត់អហនសោរិពុទ្ធាំគោទាំងប្រតិអត្តមេភៈញញឹមស្ដេចដោះសេះអំពីនឹងបរិជ្ជទានឲ្យទៅជាព្រាហ្មណ៍កាលណានោះហងបត្តវីកំបីបបិទ្ធហើយឯដកាលនោះព្រះបរមពោធិសត្វរាជពវេសន្តរបវរស្ដេចដោះយកអាចនៃឲ្យទៅជាទាននៃព្រាហ្មណ៍កាលនោះឯងហើយក៏កលាមហាប្រតិពីកម្រាស់2សែនអាទិត្យដោយនៅ10000យោទៅថប់កត់ប្រកាសពិតដើម្បីនឹងទប់ទល់នឹងតល់ស្ងៀមពុំបានឡើយគឺព្រះអង្គកំហេសីបត្រាបត្រីឲ្យទៅជាទានប្រាថ្នាទៅសំបញ្ញពុទ្ធតាញានពោធិសម្ភាមួយសោតទាំងវត្ថុព្រះអង្គឯងក្តីណាដែលអាចចង់ទៅបំពេញនៅរាជកិច្ចទានអោពុំមានភ្លេចឡើយបបិទ្ធដោយរាជយើងនឹងសម្ដែងអំពីព្រះបរមពុរិស័ទកាលដែលសម្ដេចចូលទៅចិត្តថិតទ្រង់ប្រភ្នោះពុះជាតបោះឫស្សីនៅភ្នំគិរីវង្សកណោមិញក៏សូមស្លេះទុកតែប៉ុណ្ណេះសិនជួចាក់